បាទសួស្តីបងប្អូនទាំងគ្នាជួបគ្នាជាមួយខ្ញុំបាទជាមួយនឹងវីដេអូថ្មីមួយទៀតហើយបាទវីដេអូនេះចង់ណែនាំបងប្អូនទាំងគ្នាឲ្យស្គាល់ជាមួយនឹង LED ឆ្លាតវៃ LED នេះបងប្អូនទាំងគ្នាវាប្រើ solar ភ្លឺខ្លាំងវាសាកថ្មដោយពលឺព្រះអាទិត្យសន្សំចៃភ្លើងមិនចាំបាច់តខ្សែរញ៉េរញ៉ៃមិនចាំបាច់ដាក់ថ្មធន់អាកាសធាតុដាក់ត្រូវខ្យល់ត្រូវភ្លើងត្រូវក្តៅឬក៏ហាភ្លៀងក៏គ្មានបញ្ហាដែរវាមានប្រព័ន្ធបិទបើកដោយស្វ័យប្រវត្តិបងប្អូនទាំងគ្នាពេលដែលមនុស្សដើរកាត់វានឹងបើកពេលដែលដើរទៅផុតវានឹងបិទដោយខ្លួនឯងបងប្អូនទាំងគ្នាចង់បានអាចតាក់ទងតាមលេខទូរស័ព្ទឬក៏ឆាតមកខ្ញុំបាទផ្ទាល់បានធានាជូន3ខែវាមានប្រព័ន្ធការពារជម្រាបទឹកងាយស្រួលប្រើប្រាស់គុណភាពល្អនិងប្រើប្រាស់បានយូរអង្វែងបងប្អូនទាំងគ្នាធានាជូនឥឡូវកុំឲ្យខាត់ពេលយូរយើងបើកមើលនិងតេស្តសមត្ថភាពវាទាំងអស់គ្នាតោះ